ស្វាគមន៍បងប្អូនសិក្សានុសិស្សថ្នាក់ទី7ទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបគ្នាសារជាថ្មីបន្តទៀតដែលយើងនឹងសិក្សាទៅលើមេរៀនថ្មីជំពូកទី3របស់យើងដដែលបាទបានថា chapter 3ជំពូកទី3 a school day ថ្ងៃនៃសាលា going to school ការទៅកាន់សាលារៀន vocabulary យើងប្រែថាពាក្យកន្លឹះ lazy យើងប្រែថាខ្ជិល cool យើងប្រែថាត្រជាក់ borrow យើងប្រែថាខ្ចី dirty យើងប្រែថាស្មុគគ្រោក sleep យើងប្រែថាដេក sober យើងប្រែថាងូតទឹក brush យើងប្រែថាដុសធ្មេញ teeth brush នេះយើងប្រែថាដុស teeth យើងប្រែថាធ្មេញបាទធ្មេញច្រើនណាស់ធ្មេញយើងទាំង32ធ្មេញហ្នឹងបាទគេហៅថា teeth បាទយើងចូលទៅដល់ tip script របស់យើងដែលយើងនឹងសិក្សាទៅលើ 8A going to school ការទៅកាន់សាលារៀន do you know what he does តើអ្នកដឹងទេគាត់ធ្វើអ្វីបាទតើអ្នកដឹងទេតើអ្នកគាត់ធ្វើអ្វី Number 1 look at the picture ក្រឡេកមើលរូបភាព Can you remember who the people are តើអ្នកអាចចងចាំមនុស្សទាំងនោះបានទេ Why is Supol talking to Linda ហេតុអ្វីបាន Supol និយាយទៅកាន់ Linda Number 2 read the sentences and ប្រយោគ What does Supol say តើ Supol និយាយពីអ្វី Is it Supol Dara or Linda តើវាគឺ Supol Dara ឬក៏ Linda Talk to your partner មកនិយាយទៅកាន់ដៃគូរបស់អ្នកបាទយើងសិក្សាទៅលើ tip script របស់យើងដែល I'm cool ខ្ញុំត្រជាក់យើងតួអង្គបុប្ផា I am a good student but Dara is naughty and lazy បាទ I am a good student ដែលខ្ញុំគឺជាសិស្សល្អម្នាក់ but Dara is naughty ប៉ុន្តែ Dara គឺជាក្មេងដែលគឺក្មេងខ្ជិលខិលបាទគាត់ខិលបាទខិលឬក៏រពឹស and lazy ហើយខ្ជិលបាទហើយខ្ជិល lazy ខ្ជិល I'm cool ដែលខ្ញុំត្រជាក់ but Dara is not ប៉ុន្តែ Dara មិនត្រជាក់ទេ I always have 2 pen ខ្ញុំតែងតែមានប៊ិច2ដើម but never has a pen ប៉ុន្តែគាត់មិនដែលមានប៊ិចទេតែ Dara នឹងមិនដែលមានប៊ិចម្ដើមទេ He always borrows my pen ដែលគាត់តែងតែខ្ចីប៊ិចរបស់ខ្ញុំ He's naughty ដែលគាត់ខ្ជិលណាស់ I listen to the teacher ខ្ញុំស្ដាប់ទៅកាន់គ្រូដែលខ្ញុំស្ដាប់គ្រូ but he doesn't listen ប៉ុន្តែគាត់មិនស្ដាប់គ្រូទេ He talk to his friend គាត់និយាយទៅកាន់មិត្តភក្តិរបស់គាត់ I get up early ដែលខ្ញុំក្រោកមុនម៉ោង but he gets up late ប៉ុន្តែគាត់ក្រោកក្រោយម៉ោងតែគាត់ក្រោកយឺតដែលខ្ញុំក្រោកលឿនប៉ុន្តែគាត់ក្រោកយឺត and he dirty ដែលហើយគាត់នឹងស្មោករោគគាត់កខ្វក់បាទ he never sober and he never brush his teeth បាទគាត់មិនដែលងូតទឹកបាទ he never sober គាត់មិនដែលងូតទឹក and he never brush his teeth បាទហើយគាត់មិនដែលដុសធ្មេញរបស់គាត់ I always sober and brush my teeth ខ្ញុំតែងតែងូតទឹកហើយនឹងដុសធ្មេញរបស់ខ្ញុំអញ្ចឹងយ
យើងបន្តទៅទៀតI don't play game ខ្ញុំមិនលេង game ទេ and I don't listen to music ហើយខ្ញុំក៏មិនចូលចិត្តស្ដាប់ហើយខ្ញុំក៏មិនស្ដាប់មិនចូលចិត្តស្ដាប់បទចម្រៀងដែរខ្ញុំមិនស្ដាប់ចម្រៀងទេ I always do my homework and study ខ្ញុំតែងតែធ្វើកិច្ចការងារផ្ទះរបស់ខ្ញុំហើយនឹងរៀនបាទ But you know what he does ប៉ុន្តែអ្នកដឹងទេតើគាត់ធ្វើអ្វី He watch TV តើគាត់មើលទូរទស្សន៍ He play game គាត់លេង game He sleeps all the time គាត់ដេកច្រើនម៉ោង He goes to football គាត់ទៅលេងបាល់ទាត់ He listen to hip hop music គាត់ស្ដាប់បទចម្រៀង K-pop បាទបទចម្រៀង K-pop មិនរបស់គេណា He goes on Facebook គាត់ទៅលេង Facebook bla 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 យ៉ាងទៅ Linda ទៅ He goes on Facebook គាត់ទៅលើ Facebook ឬគាត់ទៅលើ Facebook ឬ I go on Facebook ខ្ញុំទៅលើ Facebook ខ្ញុំទៅលើ Facebook We can be Facebook យើងអាចជា Facebook We can be Facebook friend យើងអាចជាមិត្ត Facebook បាទអញ្ចឹងសម្រាប់ tip script យើងនេះមកដល់ទីបញ្ចប់ដែរបើសិនជាមានការខុសឆ្គងឬក៏ពាក្យកន្លែងណាបញ្ចេញនៅសំឡេងឬខ្យល់មិនបានច្បាស់នោះអញ្ចឹងក៏សូមខន្តីវាបិទទោសពីសំណាក់បងប្អូនសិក្សានុសិស្សទាំងអស់គ្នាបាទអញ្ចឹងសូមអរគុណនិងសូមគោរពលា